ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើបុកបង្គាជាមួយនំបញ្ចុកហើយគ្រឿងផ្សំរបស់យើងមានដូចជាស្ពៃបុកគោមានប៉េងប៉ោះមានជីរណាត្រកួនត្រប់ស្អករត់ហើយនឹងខ្ទឹមក្រហមហើយខាងនេះក៏មានល្ហុងមានទឹកសាបាម្ទេសហើយនឹងខ្ទឹមសទឹកអំពិលទុំស្ករសនិងប៊ីចេងហើយនឹងក្រូចឆ្មារម្ទេសក្រៀម នេះគឺទឹកស្ករយើងដាក់ស្ករលាយជាមួយនឹងកាពិហើយនេះទឹកប្រហុកបន្តិចហើយនំបញ្ចុកហើយមានបង្គាហើយនឹងទឹកត្រីចាឥឡូវយើងចាប់ផ្ដើមសម្អាតបង្គាសិន